លុយម្នាក់ៗរាប់ពាន់ដុល្លារដែលចង់ទៅធ្វើការនៅប្រទេសជប៉ុនហើយក៏បានជឿលងទៅលើក្រុមហ៊ុនមួយដែលពួកគាត់អះអាងថាក្រុមហ៊ុនឈ្មោះ Anayumi ដែលមានតតកែក្រុមហ៊ុនឈ្មោះ M Somani ពលរដ្ឋទាំង14អ្នកនេះគាត់អះអាងបន្ថែមថាមានអ្នកពាក់ព័ន្ធបាទចំនួន3អ្នកទៀតបាទទី1គឺ M Somani ជាប្រធានក្រុមហ៊ុននោះឯងទី2គឺ M Sophon ដែលជាប្អូនស្រីបង្កើតរបស់ M Somani បាទជាអ្នកធ្វើសាកសីផ្តិតមេដាយបាទទី3គឺឈ្មោះអុចហុចសុកឿនបាទជាមេខ្យល់នាំពលកម្មផលផលឲ្យក្រុមហ៊ុនហើយទី4គឺមានឈ្មោះចៃសាងបាទជាកូនស្រីរបស់អឹមសុម៉ានីជាអ្នករៀបចំឯកសារទៅជប៉ុនបាទទាំងអស់នេះគឺយោងតាមការអះអាងនិងការបំភ្លឺរបស់ជនរងគ្រោះទាំង14នាក់សូមបញ្ជាក់ផងដែរថាបាទម្ចាស់ក្រុមហ៊ុនអ្នកស្រីអឹមសុម៉ានីក៏បានតាក់ទងមកខាងសារព័ត៌មានយើងខ្ញុំដែរហើយបំភ្លឺថានឹងដោះស្រាយបាទជូនពលរដ្ឋទាំង14នាក់នេះវិញហើយនឹងឲ្យឯកសារមានអត្តសញ្ញាណប័ណ្ណសម្បត្តិកំណើតបាទសភៅគ្រួសារអីបាទសិតតែរបស់ស៊ីនតែម្ដងតែគាត់យកទៅថាឲ្យមកប្រជាពលរដ្ឋវិញបាទឥឡូវនេះគឺអត់ឲ្យទេបាទគឺស្ងាត់ជ្រាបហើយសារព័ត៌មានឆាតទៅបន្តគឺអត់ឆ្លើយតបបាទអញ្ចឹងអ្វីដែលគាត់សន្យានោះគឺមិនពិតប្រាកដទេបាទអញ្ចឹងហើយបានបងប្អូនពលរដ្ឋបាទទាំងជាង10នាក់នេះថាជាការបោកប្រាស់បាទគាត់ហ៊ានអះអាងអញ្ចឹងហ្មងព្រោះកន្លងមកហ្នឹងយល់ឡេះបាទខែ1ដល់ខែ2ខែ2ដល់ខែ3បាទមកដល់សប្ដងនេះបាទគឺច្រើនខែហើយអញ្ចឹងអស់ទំនុកចិត្តហើយហើយពួកគាត់ស្នើសុំឲ្យខាងអគ្គស្នងការបាទនគរបាលក្រុងភ្នំពេញមេត្តាជួយចាត់វិធានការលើអ្នកដែលពាក់ព័ន្ធនឹងខាងប្រធានក្រុមហ៊ុនដែលយកលុយពួកគាត់បាទអស់រាប់ពាន់ដុល្លារពួកគាត់សំណូមពរថាចង់បានតែលុយមកវិញទេដើម្បីបញ្ចប់រឿងពីពួកគាត់ក្រីក្រណាស់ខ្ចីលុយគេបាទទៅឲ្យមេខ្យល់ទៅឲ្យតកែក្រុមហ៊ុនហ្នឹងដើម្បីចង់ទៅធ្វើការស្រុកគេដើម្បីសម្រួលជីវភាពតែប៉ុណ្ណោះហើយក៏ឡងមកពួកគាត់ថាមានការគម្រាមកំហែងពីម្ចាស់ក្រុមហ៊ុននិងអ្នកដែលជាប់ពាក់ព័ន្ធនោះគេថាគេមានខ្សែខ្នងធំហើយបើសិនជាពួកគាត់ហ៊ានផ្សព្វផ្សាយបាទធ្វើឲ្យបែកធ្លាយរឿងនេះបាទគេនឹងប្តឹងពួកគាត់វិញទៀតអញ្ចឹងពួកគាត់មានតែការស្នើសុំទៅដល់មន្ត្រីផ្នែកច្បាប់និងដល់ថ្នាក់ដឹកនាំមេត្តាជួយពួកគាត់ផងពីព្រោះពួកគាត់ក្រីក្រណាស់រកខ្ចីលុយគេរាប់ពាន់ដុល្លារដោយសារតែជាការចាញ់លោមរបស់ក្រុមហ៊ុននេះឯង